បាទវាលវែងវាលវែងឬភ្នំ1000ដងអីទេឡានតូចធំអីមកបានអត់បាច់ទេបាទឡានគេចូលអីបានមានខ្ចប់មានអីគេយើងចុះតាមនេះទៅបានតាបញ្ញាអូ